តាក៏ល្អណាស់មែនទេព្រះកណ្ដាលត្រេតហើយតានាងកំពុងធ្វើអីលោកគ្រូចាំមើលតែចាំមើលតែចាំមើលតែអេមើលចាំរីចម្រើនទៀតហើយអត់មែនណារីចម្រើនទៀតហើយណាត្រូវអបអសាទរអបអសាទរអបអសាទរអីមិនខឹងទេពីមុនមនុស្សដែលរារាំងខ្ញុំនោះមិនមែនអញទេគឺជាខ្ញុំខ្លួនឯងជួបជុំគ្នាហើយតែយើងតែយើងតតតតកាត់សាមគ្គីគ្នាជាក្រុមជឿថាពួកយើងអាចនឹងរៀនចេះក្នុងការវាយប្រហារដូច្នេះការជាប់លេខគឺសំខាន់ខ្សាច់មួយថាដែលរសាត់ចេញដូចជាខ្សាច់មួយថាពួកយើងមិនអាចប្រមូលមកវិញបាននោះទេលើកនេះពួកយើងប្រកាយយ៉ាងនេះគឺលោកសៀមមានរវាន់ដែរទេពួកយើងឈិញអញ្ញាថានាងចង់ជួយរបស់ដល់ពួកអ្នកគ្រប់គ្នាយកចូលមកប្រយុទ្ធគ្នាជាមួយនឹងក្រុងណានអ៊ីស្លាប់ពិតជាចំណុចសំខាន់មែនមានអបកោហោះហើរមួយនេះហើយពួកមនុស្សដែលគ្មានស្លាប់ដូចជាយើងនេះក៏អាចហោះហើរបានដែរតែមានព្រឹងក្នុងដៃនេះទៀតគឺការប្រាតាមកងពលិះហោះរបស់ខ្ញុំងាយស្រួលឲ្យពួកយើងវាយប្រហារសត្រូវនៅក្នុងពេលដែលហោះហើរអូប៉ាកែណាប៉ាកែខ្លាំងមែនកើខ្លាំងមែនទែនបងនេះជនទាំងនេះគឺអ្នកណាមករៀននាងធ្វើតែគឺជាមិត្តភក្តិរបស់ពួកខ្ញុំគាត់តែងតែធ្វើដំណើរគ្រប់ទិសទីមិនទៀងទាត់ទេនៅពេលដែលខ្ញុំអាយុ5ឆ្នាំនោះគាត់បានជួនសភាកលិជនមួយក្បាលដល់ខ្ញុំគាត់ឈ្មោះអីតើខ្ញុំបានសួរហើយតែគាត់មិនប្រាប់គាត់និយាយថាសមត្ថភាពរបស់គាត់បន្តិចនេះមិនសមនឹងធ្វើជាគ្រូរបស់ខ្ញុំនោះទេគាត់ថាបើខ្ញុំចង់មានគ្រូគួរប្រាប់គេថាលោកគ្រូខ្ញុំគឺជារៀមច្បងជីស៊ូអញ្ចឹងគេគឺជាលោកគ្រូដែលសង្សងមិននោះហើយគឺអញ្ចឹងសោះណារបស់នេះមមដែរទេមិនមែនហោះពាក់កណ្ដាលហើយក៏ធ្លាក់ចុះវិញទេខ្ញុំបានលោតពីលើដើមឈើចុះមកសាក់ច្រានដងហើយហោះហើយប
អាឈើមិនកនាងមិនហោះមកអញ្ចឹងរបស់នេះគឺពិតជាសបាយខ្លាំងណាស់តែនេះយ៉ាងម៉េចហ្នឹងថ្ងៃនេះខ្ញុំដូចជាមិនសូវស្រួលខ្លួនទេដឹកក្រាំងចាំខ្ញុំសាក់ល្បងចុះនៅក្នុងព្រៃកិលោកទីនាងបានស្លាប់បានពីរដងតើលោកមុនគឺជារូបកំនួររបស់លៀនអ៊ីកំនួរ3ផ្ទាំងនេះគឺគ្មានមួយផ្ទាំងណាដែលជារូបរបស់នាងទីលោកនេះនាងចង់សម្លាប់ហ្វុងយូឈើនៅក្នុងការសង្គ្រាមនេះនាងចាត់ការខ្ញុំគឺព្រោះតែចង់បាញ់ឆោតឲ្យជាជិញខំគឺចាញ់ពីចលងវាយក្តាន់គឺជាល្បិចដ៏ល្អគេលោកអាលោកគ្រូប៉ាត់ជាសហការសម្ដែងល្ខោនជាមួយលោកបន្ទាប់មកក៏ជូនគេទៅស្លាប់លោកម្ចាស់ខ្ញុំបានធ្វើខុសស្អីទៅសូមលោកដោះលែងម្ដាយនិងប្រពន្ធកូនខ្ញុំទៅបានទេលោកឆាប់ក្រោកឡើងមកចុះលោកមិនបានធ្វើខុសអ្វីទេឲ្យតែលោកធ្វើតាមសម្ដីរបស់ខ្ញុំខ្ញុំធានាថាគ្រួសាររបស់លោកនឹងបានសុខសប្បាយសូមលោកនិយាយមកចុះខ្ញុំចង់ឲ្យលោកមកធ្វើឃាតខ្ញុំនៅពេលដែលអាត្រៀបនៃជុំនេះប្រើល្បិចនេះទេនេះនេះខ្ញុំជួយដល់នាងនាងមិនគួរណាអរគុណខ្ញុំទេនាងចង់ឲ្យហ្វុងជូឈើស្លាប់ចឹងមើលទៅហ្វុងជូឈើគឺទៅជាកូនស្រីរបស់ហ្វុងធានអ៊ីពិតប្រាកដតើលោកបានដឹងអ្វីទៀតទេប្រហែលថ្ងៃទៀតនាងត្រូវតាមខ្ញុំទៅយានឈើលួងលោមកងទ័ពសមរភូមិតើអាចឆ្លៀតឱកាសនេះនៅក្នុងណាត់អ៊ីដើម្បីទៅសួរសុខទុក្ខលោកស្រីសៀនជីបន្តិចតើបានទេតើលោកជាអ្នកណាទេពេលនេះក្នុងដៃខ្ញុំគឺមានមនុស្សថាប្រមាណអ្នកតែប៉ុណ្ណោះអាចបង្កើតទៅជាកងទ័ពបក្សីប្រាក់ដូចជាពេលនេះបានគឺដោយសារតែការឧបត្ថម្ភនិងការទំនុកបម្រុងពីលោកស្រីស៊ីនជីរឿងប្រមាណនេះគឺទុកថាខ្ញុំសងគុណដល់លោកស្រីទៅចុះប៉ាលោកប៉ាត់ជាស្មោះត្រង់ជាមួយម្ដាយខ្ញុំមែនហេតុអីក៏គាត់ចាត់ឲ្យខ្ញុំមកទីនេះទៀតអញ្ចឹងតាមពិតអានាងទុំគឺជាកូនស្រីរបស់លោកស្រីសុខគឺព្រោះតែពេលវេលាកន្លងហួសទៅគ្រប់យ៉ាងប្រែប្រួលអត់ទៅហើយលោកស្រីស្មានមកដល់ថាខ្ញុំគឺអាចធ្វើជាស្ដេចបក្សីប្រាក់ដូចជាពីនេះខ្ញុំក៏ស្មានមកដល់ថាលោកស្រីអាចនឹងផ្ដួលរំលំគូនអ៊ីចុងបានសម្រេចអង្គុយនៅលើកៅអ៊ីទី2របស់ក្រុងណាត់អ៊ីដែរមើលតែលោកគឺមានចិត្តផ្សេងហើយបើខ្ញុំមានចិត្តផ្សេងហើយដើម្បីគេជួយបិទបាំងឲ្យអ្នកនាងម្ដងហើយម្ដងទៀតនាងទុកចិត្តចុះ
្ងៃក្រោយលោកស្រីនិយាយថាកើតខ្ញុំមិនហ៊ានទៅលិចនោះទេចាំពេលដែលខ្ញុំកំចាត់អំណាចទាំងអស់ហើយនឹងវួយយានធីងចោលបានហើយទឹកដីនេះគឺប្រកាសជារបស់ស្ដេចស្រីបាក់សីមាសដូចជានាងនេះជាមិនខានចាស់លក្ខណ្ឌរបស់លោកវិញនោះមិនក៏មានកញ្ចក់មួយអញ្ចឹងនាងជាអ្នកណាខ្ញុំគឺជាហ្វុងយូឆេនាងក៏សមនឹងដាក់ត្រកោហ្វុងដែរនាងជាលើមនុស្សអាក្រក់មកកត់បែកអស់ហើយស្លាប់នាងក៏បាក់ដែរមនុស្សដែលហោះហើរមិនបានម្នាក់